ព្រះទូលីសូមបងប្អូនបាទចិត្តខាងស្ដាប់រឿងពិចារណាស្ដាប់ព្រះបានសម្ដែងឲ្យមានញាណពិចារណាគឺនេះគឺការបានសម្ដែងនៃឋានរូបខ្ញុំអរព្រគុណដល់ព្រះអង្គដែលបានប្រទានឱកាសឲ្យខ្ញុំបានរៀបរៀងជាកសែតនឹងជាធ្វើវិការនេះដល់មានជំនួយពីព្រះវិញ្ញាណបរិសុទ្ធនឹងជាព្រះខ្ញុំសូមឲ្យព្រះបានពេញដោយសេរីអរហើយ អធិដ្ឋានឱ្យការធ្វើទីបន្ទាល់របស់ខ្ញុំនេះបានចេញទៅពីពេញនៅតាមដីឲ្យអ្នកស្ដាប់បានចេញរួចពីចំណងរបស់អរិយសង្ឃនៅក្នុងឆ្នាំ1976ខ្ញុំរស់នៅលីត្រយមីជីកែនព្រះបានបង្ហាញឲ្យខ្ញុំឃើញពីជំរៅពីការចែកឥច្ឆៈធ្នាក់និងចរន្តកម្មនៅក្នុងឋានរូបរួមបានឲ្យខ្ញុំឃើញពីចាប់ចំណ្លែកផ្នែកនៃឋានទូ នឹងការកើតមានដល់ទិរុតតូចតូចដែលបានស្លាប់ទៅទ្រង់ក៏បានបង្ហាញឲ្យខ្ញុំឃើញផងដែរពីអ្នកបម្រើព្រះអង្គដែលឥតស្ដាប់បង្គាប់តាមការត្រាស់ហៅរបស់ទ្រង់ទ្រង់បានបង្ហាញឲ្យខ្ញុំឃើញពីព្រះបន្ទូលរស់របស់ទ្រង់ដើម្បីឲ្យខ្ញុំបង្ហាញឲ្យបងប្អូនឃើញតាមការណែនាំរបស់ព្រះវិញ្ញាណបរិសុទ្ធរឿងនៃបងប្អូននឹងនិយាយឥឡូវនេះជារឿងពិតមកពីព្រះ ដែលដោះអ្នកទោសឲ្យរួចហើយមនុស្សបានយល់ហើយមានចំណេះឡើងខ្ញុំអត់ដឹងថាតើហេតុអ្វីបានជាព្រះឬខ្ញុំហើយបង្ហាញឲ្យខ្ញុំឃើញការនេះទេដើម្បីឲ្យមនុស្សបានដឹងថាមានការបៀតបៀនដល់កូនព្រះអង្គហើយការបៀតបៀននេះនឹងមានរិទ្ធិតែខ្លាំងថែមទៀតបើសិនជាបងប្អូនអាចឃើញនៅព្រលឹងដែលស្លាប់នៅកំពុងតែថេះជួយទរនកម្មនៅខាងក្រោមនោះជារៀងរាល់ថ្ងៃ ពីវិទ្យាមួយទៅវិទ្យាមួយពីនទីមួយទៅនទីមួយពីម៉ោង1ទៅម៉ោង1នឹងបងប្អូននឹងយើងសោកពីការឃើញនោះពីការសង្ស័យពីការមិនជឿពីអំពើបាបទាំងនោះបានប្រព្រឹត្តពីការនៅខាងដៃខ្ញុំតើនៅក្នុងត្រកូលអ្នកជាព្រះតែខ្ញុំមិនដែលឮគ្រូបង្រៀនណាអភិបាលជារៀងឋានរូបដូចជាព្រះដែលបានបង្ហាញខ្ញុំសោះឡើយបងប្អូន រហូតដល់ថ្ងៃដែលព្រះបានយកខ្ញុំទៅទីនោះនោះបងប្អូនមិនអាចទីផ្ទឹមពីព្រលឹងដែលស្លាប់ហើយធ្លាក់ទៅទីនេះគឺធ្វើបានបើកឡើងនៅមុខព្រះភ័ក្ត្រទៅយេស៊ូវគ្រីស្ទមានតែព្រះអង្គមួយដែលមានអំណាចអាចបោះទាំងព្រលឹងនិងវិញ្ញាណបងប្អូនទៅក្នុងឋានរូបមានតែព្រះដែលគង់នៅឋានទូមួយទេដែលបង្កើតបងប្អូនរូបខ្ញុំនិងរបស់ដែលនៅឋានដីនេះ ព្រះទ្រង់ជាព្រះនៃសេចក្តីស្រឡាញ់បរិសុទ្ធជាទីធ្លាហើយទ្រង់ក៏មានព្រះទ័យក្រោតដែរទ្រង់សងទឹកដល់អស់ទាំងព្រលឹងដែលជាបាបព្រះទ្រង់មានជំនុំជម្រះបាបហើយទៅឆ្នះហើយបានជាទ្រង់ហៅឲ្យមនុស្សទាំងអស់ប្រែចិត្តហើយទៅជួយជាព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាទ្រង់តែមួយគឺទ្រង់បានយាងមកពីឋានសួគ៌ចាប់កំណើតនឹងមានព្រហ្មចារីយ៍ម៉ារីយា ហើយរស់នៅក្នុងភាពបរិសុទ្ធបានចែករលះហាត់នៅលើឈើស្កាងត្រង់ភ្នំកាវរីទ្រង់ជាដងវាយយូរបាទយើងហើយយើងគ្រាន់តែទៅទូលពីដល់ទ្រង់ឥឡូវខ្ញុំនឹងនិយាយពីការជាស្ដែងរបស់ខ្ញុំព្រះទ្រង់បានដកយកវិញ្ញាណពីរូបកាយខ្ញុំហើយយកខ្ញុំទៅឋានរូបជាមួយទ្រង់ខ្ញុំបានដើរជាមួយព្រះយេស៊ូវគ្រីស្ទពីណាសារ៉ែតតាមរយៈការដកពិសោធន៍របស់ខ្ញុំជាមួយទ្រង់ នៅក្នុងឆ្នាំ1976ខ្ញុំនៅផ្ទះពុកម៉ាក់ខ្ញុំនេះស្គាល់មុខជំនាញខ្ញុំបានអធិដ្ឋានអស់រយៈពេលមួយអាទិត្យឲ្យខ្ញុំបានពេញនៅព្រះវិញ្ញាណបរិសុទ្ធខ្ញុំបានទៅរួមប្រជុំជាមួយនឹងអ្នកបម្រើព្រះអង្គឯទៀតហើយគឺបានអធិដ្ឋានឲ្យខ្ញុំក៏បានពេញជាព្រះវិញ្ញាណបរិសុទ្ធនៅទីដែលខ្ញុំនៅក្នុងផ្ទះខ្ញុំពីប្រហែលជាម៉ោង2យប់ ព្រះបានយាងមកឲ្យខ្ញុំនៅទីដែលស្ដីខ្ញុំនឹងកូនខ្ញុំកំពុងនិយាយនេះនៅពេលដែលខ្ញុំកំពុងតែរៀបចូលដេកប្រាប់ទៅជើងដល់ព្រលីបានចាំងមកលើគេខ្ញុំហើយទីនៅកណ្ដាលពន្លឺនោះគឺជាយេស៊ូវគ្រីស្ទទ្រង់មានទ្រង់ទ្រីដូចមនុស្សធម្មតាមានកម្ពស់ប្រហែល6ទៀតបីហើយស្មាទៅលើមានព្រះនៅដូចទឹកទន្លេរស់អស់កាល ហើយមើលទៅមុខនឹងសក់ដូចសាហ៊ីដា រំបានឲ្យខ្ញុំឃើញដូច្នេះ
trong bát bát đai mô rốc nhóm, ai dưỡng anh tu thà, ai mô cạp anh, ai mô rộng phịch nhóm kỳ nhiên nhóm bàn chân dưới đi tay nhóm, đại công phụng đề chân mô rộng đầy nhóm. Rốt nhóm anh tu mộc trăm nhóm, cũng ai sát lời, ai tay tam anh. Dưới nhóm tay tư chân rơi nơi xa nà rụt, ai ai nhóm sát ra ní, ai lục cây ra mùi, bọn ồn kê dư sư trung phụng chân mùi nhóm, chân nít, chụp bạc nông cạp ba, dưới hai bàn tờ tư, nhóm bàn tu, tầm hưu dịch tràn, thì tu phụ bật lại trong sọ. Chúng như bàn tu một trăm nhóm dịch, hà ở một trăm anh còn trời ơi. Nếu tí lê có ba trời nhóm, nhóm bàn nhịp mươi một cua xa nhóm hai trung bàn tu hà. Không ai khai lại, bật cua xa anh trong ốc nhóm bàn tâm trụ. Chúng như bàn tu tiết hà, ai cao khai, tầm rạ ru xâm rạp trung. Không ai khai nhóm, đã khai trời hình. Thì tu hiên tất ăn để chịu bệnh để ăn bằng ác bọc ai để không khá nó rụt ba mình nên ả rạc tư đều ở tổ tu chưa thì còn cho lực cho đặt ẩm nạp nơi chịu đầy ngôn nhất nâng cao chung nhìn chung rết như nhìn chất nạp cứ như tu như mình tu thả nhưng chịu chi như mẹ nà theo ai cô vệ đà bàn đời cho tại một tạm nhầm ở đặt thì còn cho lực cho tu ăn chịu bệnh nơi chịu đầy trở lành. Ai nhẹ một bàn ọt tù ảo, anh bàn non côn anh đi. Ai một khơi cha nó rụt, tỏi chàng ai lục cây bàn đăng thì cả này. Khi nụ nhầm mưu tới trung, tình đời sẽ rơi o, ẩm hại, hại thịt, tóc tàn trên thịt trung. Nếu không nông nhiên trung chắc đáy nhóm, hai mươi văn tù thà. Anh cho lạnh anh không ai khai lời. Anh hơi chung nguyên anh, trung nên nhầm bàn hót nhắn khúc. Để nhầm ạt mưu khơi cha đây nơi bị trao. Hãy nấu phí sao khán đầy, nhưng đôi chí ruông phí sáng đã bởi trung bình, chọc tới nâng nấu khán đầy, nâng tới cục tích như khán đầy. Nhưng có xưa với ông khá ta ruông chưa vậy chơi, rung sáu thả, để nâng phí sáu châu tới khán ruột. Hãy bằng chọc một, thì ông nâng nhóm có châu tới tam ruông mùi. Dưới châu tới tam ruông mùi, chú ơ khám nâng khơi nhạc lạc, để chọc như dây khá ca na sạp đầy, chú tới tam ruông mùi ngất. Hãy ruộng đất nhầm tới cho mùi trở ơn lúc, nhưng mà ngất dàng trời, nơi trung bình hay không khăn ác rõ bằng phất, vừa ở nhầm nhìn xa bị bạ đọc làm hàm. Nếu sáng tháng ruộng châu ta nụ, nhìn tình đã rụt riêng đi nhìn ác rõ, vì rơi chọc lại hay sai giang khăn, tại vì mình ác chân rụt đi dính chàng để chọc liền lại. Vì mình không khăn ác rõ bằng phất hay bị bạ đọc làm hàm phong, nên chúa bà ông thà ta rụt riêng đi nhìn ác rõ của mình chưa vậy. Vì đi nhìn ác rõ, ta trao mô khu tục nó phản đầy nó ngại trời. Nhìn chân nó sẽ sang một chắc nhầm tại đại âm ná trí dịch cực. Vì mình ác chưa vậy trong bà nơi. Bà ông nói nhầm có chết và chốc tay đang chơi ta mưu lúc. Áo vì nhìn ác rõ tâm. Em được đặt ác rõ lại đây. Ác cho có pinh đau thư li nhìn tại âm ná trí ông. Để ác chui mình áo thêm trái dịch ra, thầy trái. Bóng ôn ơi, tí nít mân mên chỉ rút thịt lo tư. Tại thêm trái tay nít dư trạp. Nếu tôi đã dư văn chốc tất đo bạc nơi xa nà rụt mưu nguyên tình đòi xâm rai giang khăn. Nếu không ngâm hò, tí dư xâm rai dư ca sọc đài dư ra nà cam tục cuối chi chấp. Sọc xa rụt bọc vừa lưng đẹp bạc bóng mình trôn cho chua chi dư ơn. Nhìn tâm rạch nơi thang đầy nà đã tiết xem ở xa bàn lời. Nhưng khơi sát của đất thông dư dư chốt lại nơi không chỉ ngưng ngất nụ. Dư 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 mụ mặn tu thà dương chức tự đo thang phê như thà nơi rũ hai. Nếu thà nơi rũ miên tinh đầy tôi lưng mụn kia. Tại thang chú miên tinh đầy tôi lưng mụn kia. Nếu thà nơi rũ khiêm ất khơi nhìn con ngài con thê như thị trình thị trà tư. Ai nhạc đất mây dương kê đất nhầm như dư dư rộp nên anh dịp hạ mà phải bây nằm. Rồi lần đi mua nên ngôi bàn dư dư mà rộp đất trí trí hạ ở vầy. Bàn dư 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 này dư nụ. Tạm ông phư mà nhẹ nhẹ đã dư bàn phư ca rộp nơi lời khả năng đầy. Rồi lần chân lúc bàn sông ở kê ơn đọa dô kê chân dư dư nụ. À kê sọc chất trái chất hai, tôi tạm ông quạc trông chẳng ọc. Vì chúng ta mùi cụ ở khóa xa nát mà tôi đã thêm từ lần chẳng lúc thật nó không sẽ đầy dư tình yêu. Rất rung nhiên sẽ đầy người ta một lời duyên nát trong bàn bóng ca xa nó rụt xâm rạp ả rạc nên bỏ ra vào viên mình nên xâm rạp mà nó xê.
ដោយមនុស្សមិនព្រមទទួលទ្រង់បានជាទីត្រូវធ្លាក់ទៅនរកនៅពីខាងមុខមានពេញនៃសម្រាប់ទីចាប់ក្រោកសាគួរឲ្យសង្រេងទីនោះមានអាក្រក់វានៅទីពេញដែលយេស៊ូវមានបន្ទូលមកខ្ញុំថាកុំឲ្យខ្លាចឡើយអញចម្រើនកម្លាំងឯងហើយនៅជាមួយឯងនៅថ្ងៃចុងបំផុតការអខំបាំងរបស់ព្រះត្រូវតែសម្ដែងឲ្យលោកកៃបានដឹង ជាខ្ញុំកំពុងដើរជាមួយព្រះអង្គហ៊ានដៃជាច្រើនលោកពេញពីងងឹតមកចាំចាប់ខ្ញុំហើយវាមិនអាចធ្វើអ្វីខ្ញុំកើតដោយអំណាចនៃព្រះយេស៊ូវគ្រីស្ទជាធានជាប់ឥឡូវខ្ញុំនឹងព្រះអង្គបានចូលមកដល់បាបនៃឋានរូបខាងឆ្វេងនៅបាបឋានរូបនេះមានរន្ទៅទីច្រើនហើយរន្ទៅមួយមួយមានទំហំប្រហែល3ទីតនិងជម្រៅ4ទីតហើយមានថ្មនៅព័ទ្ធជុំវិញ នៅក្នុងនោះដែរមួយមានពេញនៅព្រលឹងអ្នកមិនជាដែលជាប់ទៅក្នុងក្រុងដែរមានតែស្បក់ជាប់ទៅយឺតយឺតទៅនឹងស្អឹងហើយមានភ្លៀងស្បក់ជំនិចប្រហែលមួយទីមួយទីកន្លះឡើងលើឬឃើញយ៉ាងនោះខ្ញុំក៏នឹកភ័យខ្លួនហើយនឹកថាបើខ្ញុំម្ចាស់មិនបានជាទ្រង់នោះខ្ញុំម្ចាស់មកទីនេះដែរបងប្អូនអើយខ្ញុំអធិដ្ឋានសូមឲ្យបងប្អូនសម្រេចចិត្ត គំនិតបងប្អូនទៅនឹងព្រះអង្គដែលបងប្អូនមិនស្ទាត់ស្វែងខ្លួនក្នុងទីមុនឥឡូវនេះឲ្យបងប្អូនប្រគល់ឲ្យទ្រង់ចុះសូមកុំភ្លេចរលឹងនៅឋានរូបយើងក្រៃសូមទីក្តីមេត្តាករណាពីព្រះអង្គតែហូពេលសូមបងប្អូនទៅជួយជ្រោមចុះដល់បងប្អូនទីហើយកុំឲ្យត្រឡប់ទៅលោកកៃវិញឲ្យសោះមានតែព្រះលិខិតព្រះយេស៊ូវគ្រីស្ទដែលអាចជួយបងប្អូនឲ្យរួចពីនរកនេះបានឥឡូវនេះព្រះអង្គនឹងខ្ញុំបានដើរទៅដល់ទី 1ទ្រង់មានមានតែស្អឹងហើយធ្លាក់សាច់ធ្លាក់រយិរយិពេញទីស្អឹងស្រែករោគព្រះអង្គគួរឲ្យចិត្តខ្ញុំស្គាល់អាណិតក្រៃលែងខ្ញុំឃើញផ្ទៃក្រោមបាតទីហើយរៀងមកលើខ្លួនប្រាណទាំងមូលរលាកក្បាលមានខ្ញុំសក់មានតែរូងក៏ហូងយំយែកដែលមានការសោកស្ដាយពីអំពើរបស់ខ្លួនមានមុខខំពូក រករកទៅយីទីហើយមានដូចជាមានមួយពណ៌ស្វាយមកខាងមានត្រង់បងប្អូនអើយខ្ញុំសេចក្តីអាណិតមេត្តាសង្ឃឹមខ្ញុំសេចក្តីស្រឡាញ់ជាទីនៅក្នុងឋានរូបនេះព្រមមានបន្ទូលមកកាន់ខ្ញុំថានេះហើយជាជួរនៃអំពើបាបហើយឋានរូបមានជាពិតខ្ញុំមើលទៅស្រីនោះឃើញមានដង្កូវរវីនរវានលើនាងហ៊ូកាញៀនហើយឃើញដូចឆេះនោះឥតតែដង្កូវសោះ លើនោះកាលណាចេះមកដល់លើហើយក៏ចុះទៅវិញហើយខុសឡើងដល់ដែរដល់ដែរទៀតព្រលឹងអស់នោះចង់ចេញពីទីនេះណាដែលបងប្អូនអើយខ្ញុំទៅណាដែលអាចចេញរួចទេខ្ញុំជួយព្រះអង្គថាហេតុអ្វីបានជាស្ត្រីនេះមកទីនេះព្រះអង្គឆ្លើយថាអញនឹងប្រាប់ឯងនៅទីក្រោយបន្ទាប់មកខ្ញុំនឹងព្រះអង្គក៏ទៅដល់ទីរណ្ដៅទីទីខ្ញុំឃើញស្ត្រីមួយទៀតអង្គុយនៅក្នុងនោះ មានសាច់សរីរយៈគ្រប់នឹងស្អឹងរីរីងទឹកត្រីនេះមានពេញដល់ប្រហោងមានលាកបាលទៅទីហើយស្នែកមានតែប្រហោងទីព្រឹងស្ទឹកគេហិតស្ទឹងមានជំនិចមានវាទៅជំនៀងមួយនៅរន្ទៅហើយព្រឹងស្ទឹកដៃមានធ្លាក់បាត់រយៈមកក្រោមមានយំហើយស្រែករោគព្រះអង្គឲ្យជួយមានរួចពីឋានរូបពីដែលមានខំប្រវាឡើងមកដល់មាត់ដណ្ដូងមានគិតថាមានចេញរួច តែពីនោះមានអារៈមួយយ៉ាងធំពណ៌ស្នោតចាស់មានរូបពេញខ្លួនហើយស្នែកមានតែក្រោយក្បាលជារុញញញយ៉ាងខ្លាំងទម្លាក់ទៅក្នុងរណ្ដៅវិញខ្ញុំអាណិតមានយ៉ាងខ្លាំងខ្ញុំចង់ជួយញញអធិដ្ឋានសូមឲ្យព្រះអង្គជួយញញព្រះអង្គជាអ្នកជំនិតខ្ញុំព្រះញញបន្ទូលថាសេចក្តីជំនឿជំនះរបស់ព្រះមានដូចជាព្រះញញបន្ទូលព្រះប្រាប់ខ្ញុំថាការញញនេះនៅផែនដីនៅឡើយអញបានហើយ ញញសានទីអាយុ6ឆ្នាំឲ្យដើរហើយបំតាមអញហើយបំរើអញតែប្រមាទដងដែលអញបានថែមញញឲ្យប្រែចិត្តអញចង់បង្រៀនបង្ហាត់ញញឲ្យធ្វើតាមគោលបំណងអញឲ្យញញចិត្តដោតបោកហើយអត់ទោសឲ្យអ្នកដទៃតែញញឥតប្រែចិត្តសោះញញឥតព្រមស្មោះហើយថ្ងៃណាមួយហើយថាថ្ងៃណាមួយ ខ្ញុំនឹងធ្វើតាមព្រះអង្គឥឡូវនេះខ្ញុំអត់មានពេលទេព្រលឹងញញនោះនិយាយមករកព្រះអង្គថាអោព្រះអង្គអើយព្រលឹងខ្ញុំឥឡូវនេះនិយាយទៅមានណាមានផ្លូវណាដែលអាចចេញរួចទេ
ខ្ញុំនៅរូបផែនដីនៅឡើយខ្ញុំមានទីលបីមានទ្រព្យសម្បត្តិគ្រប់បែបយ៉ាងហើយរូបក៏ស្អាតជាងទីទាំងអស់ក្នុងស្ត្រីជំនាន់ខ្ញុំហើយទីដែលខ្ញុំស្្លាប់ខ្ញុំមានយកអ្វីមកតាមខ្ញុំបានសោះខ្ញុំយំសូមឲ្យព្រះអង្គជួយនាងផងហើយរូបពិតណាស់ខ្ញុំមិនអាចដេកខ្ញុំមិនចេះស្្លាប់មានតែស្ត្រីរងទុក្ខដូចនេះអស់ដែរខ្ញុំយំហើយថាបើខ្ញុំស្គាល់ដាប់តាមព្រះអង្គ ខ្ញុំមិនមកកន្លែងនេះទេព្រះអង្គអើយខ្ញុំស្ដាយណាស់ខ្ញុំបានមកថាខ្ញុំមិនត្រូវការព្រះហើយចាំពីដែលខ្ញុំត្រូវការព្រះអង្គចាំខ្ញុំរកព្រះអង្គខ្ញុំគិតខុសអស់គិតយ៉ាងដូចនេះហើយខ្ញុំទូលចិត្តបាបពីព្រះខ្ញុំមិនប្រោបាយមកឲ្យទ្រង់សោះអារៈវាបានប្រើសម្រោះនឹងទ្រពរបស់ខ្ញុំសម្រាប់បំរើចុះចូលវាតាមវាទាំងអស់ យើងតែអង្វរហើយដូចដៃឲ្យព្រះអង្គជួយទីនេះលែងក៏ចាប់បានចេះរូរៀលមកលើមានដងទៀតជាអរជាជំនាញណាស់ព្រះអង្គបាននាំខ្ញុំទៅដល់ខាងស្ដាំនៃឋានរូបម្ដងនៅកន្លែងនេះខ្ញុំដើរជាមួយព្រះអង្គនៅលើផ្ទៃស្ងួតដែលគេអ៊ីចេះចោលក៏កខ្វក់ហើយគុំសិនអុយរូបពីបំផុតគ្នាគឺឲ្យខ្ញុំពិបាកដកដង្ហើមកន្លែងងងឹតមានតែពន្លឺរបស់ព្រះយេស៊ូវនឹងអណ្ដាតទៅប៉ុណ្ណោះ នៅក្នុងបណ្ដាលនៅកន្លែងនេះខ្ញុំឃើញមានតែរន្ទៅដែលពេញនៅភ្លើងសំឡេងសំរាយគួរឲ្យខ្លោចសាររបស់ព្រលឹងដែលជាប់ជំនុំជម្រះយើងត្រៃមកដែរពីការដែលគ្មានអង្គប្រកបខុសពួកបរិវាររបស់អរិយសត្វតាំងនៅទីពេញទីចាំងធ្វើទុកខ្ញុំនិងព្រះអង្គដែរតែគ្មានការពួកបរិវាររបស់អរិយមានយាយគ្នាទៅវិញទៅមកព្រះអង្គបានបើកឲ្យខ្ញុំឮយាយយាយ អាមួយអង្គបទៅអាមួយនៅក្នុងបង្គាប់វាថាឲ្យទៅធ្វើចិត្តមនុស្សនៅខាងដីបង្កើតឲ្យមានបញ្ហានៅក្នុងផ្ទះនៅក្នុងគ្រួសារគឺឲ្យមានមហន្តរាយហើយអាចនឹងឲ្យរង្វាន់ឯងនៅទីទឹកទីហើយឲ្យប្រយ័ត្នអ្នកណាដែលទៅធ្វើជាព្រះយេស៊ូវហើយមានព្រះអង្គជាព្រះអង្គទាំងគ្រោះពួកនោះវាមានអំណាចអាចបណ្តេញឯងចេញបានហើយពួកនោះគឺបានតែក្នុងអំណាចនៃព្រះយេស៊ូវគ្រីស្ទ មើលបងប្អូនអើយត្រូវឲ្យយើងយល់ពីអំណាចដែលយើងមាននៅក្នុងព្រះយេស៊ូវគ្រីស្ទខ្ញុំនឹកចាំពីពាក្យបរិវាររបស់អរិយថាវាឆ្លាតទៅជាយេស៊ូវនិងអ្នកដែលដើរតាមទ្រង់តែប៉ុណ្ណោះឥឡូវខ្ញុំបានមកដល់រណ្ដៅមួយទៀតខ្ញុំឃើញនោះម្នាក់ក៏អធិប្បាយពីព្រះបន្ទូលព្រះអង្គខ្ញុំហើយអ្វីបានជាមនុស្សនេះមកឋានរូបខ្ញុំចង់ទូលព្រះអង្គហើយទ្រង់ជ្រាបនៅគំនិតខ្ញុំ ព្រះមានបន្ទូលថានោះនេះតាមនៅផែនដីនៅឡើយយើងស្គាល់បម្រើអញលោកបង្ហាត់បង្រៀនព្រះបន្ទូលពិតតែក្រោយមកវាបំផ្លាញព្រះបន្ទូលនោះនោះមានកម្ពស់ប្រហែល6ទីហើយរូបស្អឹងរបស់គាត់មានពណ៌ប្រផេះមើលទៅដូចជាជាក់ជាក់កណ្ដាលខ្លួនហើយគ្លឿងទឹកគាត់គាត់ជុំវិញគាត់មានក្លិនស្អុយអាក្រក់ណាស់គាត់ចាំទៅទៅដែលមានឈ្មោះថាពិសូអុយទី គាត់ចាប់បានសូវខកំពីនោះនេះសូវពីខកំពីមួយទៅមួយរួចហើយគាត់ដាក់ទៅឃើញនេះចុះហើយអង្វរឲ្យព្រះអង្គដកយកគាត់ទៅទីនេះគាត់សន្យាថាគាត់នឹងបំរៀនទីត្រីពិតទុកបំផ្លាញព្រះបន្ទូលហើយប្រាប់មនុស្សពីឋានរូបនេះទៅគេហើយគាត់និយាយទៀតថាព្រះអង្គទៅទីបង្គំនៅឋានដីទីបង្គំបង្រៀនព្រះបន្ទូលតែមែនតែទីបង្គំឥតជឿ តាមមានឋានរូបអាចអត់ជឿតាមព្រះអង្គយើងមកវិញដែរទីបង្គំធ្វើឲ្យក្រុមជំនុំទីបង្គំផ្អន់ច្រឡំអស់ហើយទីបង្គំអត់ចូលចិត្តអ្នកណាដែលមានសម្បល់ស្បែកខុសពីទីបង្គំទីបង្គំធ្វើឲ្យក្រុមជំនុំភ្លៀតងាយទីបញ្ញត្តិរបស់ព្រះអង្គទីបង្គំបានបង្កើតច្បាប់ខ្លួនពីឋានសួគ៌ឋានរូបការខុសការព្រៃទីបង្គំបានធ្វើឲ្យមនុស្សជាច្រើនពីពុកពីព្រះបន្ទូលព្រំ ទ្រង់បានគប់គុំឲ្យទីបង្គំមានជាបរិបូរណ៍ហើយទីបង្គំនៅមានប្រាក់ដង្វាយទ្រង់ទៀតព្រះអើយទីបង្គំតែចិត្តហើយទីបង្គំចិត្តទេទាំងអស់ឲ្យទ្រង់ដកទីបង្គំទៅទីនេះទីនេះបង្គំថាឯងបង្ហាត់បង្រៀនមេត្តាទីធូបអូរបស់ទីអញហើយប្រឡាញ់ការរបស់លោកតីទីអញអញបានពរមានឯងជាច្រើនដងដល់ទីអញដែលឯងនៅតែនឹងព្រមព្រាំ អញយកអរិយពុករបស់ឯងនេះអស់ទីតឹងតែពូទេយ៉ាងបន្ទីព្រះគឺសេចក្តីពិតបងប្អូនអើយយើងស្គាល់ព្រះអង្គហើយយើងស្គាល់សេចក្តីពិតទេ
ឲ្យ ពុះ កក់ ទៀត ត្រូវ ស្វែង អមរិ ឲ្យ ទៀត ដឹង ពី សេចក្តី ពិត នេះ ពី លី ទៀត នោះ មនុស្ស នោះ ក៏ ស្ដាប់ ដៃ ដាក់ ព្រះ អង្គ ឲ្យ កំសឹង ឲ្យ ចាប់ បាន ពី ទឹក របស់ ព្រះ ទឹក ខ្ញុំ ពេញ អស្ចារ អស្ចារ ដែល មនុស្ស នេះ នៅ ក្នុង ដី វេទនា ហើយ នៅ ព្រះ ទឹក របស់ ព្រះ អង្គ ទៀត ឥឡូវ នេះ និយាយ ថា មក ដល់ កណ្ដៅ នេះ ទៀត ហើយ ពីដែល ខ្ញុំ នឹង ព្រះ អង្គ ដែល តាម កន្លែង នេះ មាន ដៃ ជា ច្រើន ដែល ឈូ មក រក ព្រះ អង្គ ឲ្យ ជួយ ដៃ ទាំង នោះ មាន សត្វ ទៅ ភ្លើង ឆាប់ ទៅ ជាក់ ទៅ រូវ វិរិយ ពេញ ទៅ ភ្លើង នៅ ក្នុង ចិត្ត ខ្ញុំ បង ប្អូន ហើយ ពេញ ទៅ ដោយ ការ ក្លួល អាណិត ដែល លី ពេញ ដោយ សម្លេង យំ យែក ប្រណោះ ឲ្យ ការ រកទី ទៅ ទឹក មាន បង ប្អូន អើយ តែ ចិត្ត មុន កុំ ឲ្យ ចង់ ទៅ ចំណាយ យុទ្ធនា នេះ ឡើយ លឹង ចាំ នោះ ស្រែក រក ទឹក ទៅ ទី ទឹក ទេ ចាំ ទាំង អស់ ពី ការ ដែល គេ បាន ប្រព្រឹត្ត នៅ ខាង ដី ចាប់ តាំង ពី មាន មនុស្ស ទៅ ប្រាប់ ពី ឲ្យ ត្រៃ ចិត្ត ទៅ ពី មិន ទៅ ទី ទី យេស៊ូវ មាន បន្ទូ ថា ពី អាន ពិត ណាស់ បើ មិន ត្រៃ ចិត្ត ឲ្យ ទៅ ពី អាន ជា ព្រះ អង្គ ផង គូ ទី នឹង ត្រូវ ធាក់ មក ពី នឹង ឯង មាន ទៅ ឈាម អាញ់ ដែល បាន លាង បាប នោះ លោក ក៏ បាន ស្អាត អញ ជា ព្រះ ហើយ ជា ក្តី ស្រឡាញ់ បរិសុទ្ធ ជា ទី ធម៌ ហើយ អញ ក៏ ជំនុំ ជម្រះ ដែរ និយាយ ទាំង នោះ ពី បាន និយាយ ឆ្លើយ ឆ្លង នឹង ព្រះ អង្គ ពី ហេតុ បណ្ដាល ឲ្យ ពី រិញ្ញៈ ម្នាក់ ធ្លាក់ ទៅ ទី នេះ ទ្រង់ មាន បន្ទូ ថា ពី អញ ពិត ថា អញ ជំនុំ ជម្រះ តាម ពី អញ បន្ទាប់ មក ទ្រង់ មាន បន្ទូ មក ខ្ញុំ ថា ចូល យើង ទៅ ឋាន នរក ផ្នែក បណ្ដាល ទៀត ពី ខ្ញុំ នឹង ព្រះ អង្គ កំពុង ដើរ នោះ មាន សត្វ ពស់ ដ៏ ធំ អវិញ្ញាណ អាក្រក់ វា ច្រើន វា រត់ ទីក ចេញ ពី ទ្រង់ វិញ ទាំង នោះ វា ធ្វើ ទរណកម្ម ដល់ ប្រលឹង នៅ ទី នេះ តាម អញ្ជា របស់ ព្រះ កន្លែង នេះ ខ្ញុំ ពេញ ដោយ វិញ្ញាណ អាក្រក់ នៅ ក្នុង ទី ងងឹត ពេញ ដែល គេ និយាយ ពី ជា ជំនឿ ទ្រង់ មាន បន្ទូ មក កាន់ ខ្ញុំ ថា កុំ ឲ្យ ខ្លាច នៅ ឋាន នរក មាន តែ ជា ថ្នាក់ ហើយ ទរណកម្ម ក៏ មាន ខុសៗ គ្នា ដែរ យោង ទៅ តាម ប្រលឹង នីមួយ ៗ ដែល ប្រព្រឹត្ត ព្រះអង្គ នាំ ខ្ញុំ ទៅ កន្លែង មួយ ដែល មាន ពេញ ទៅ ដល់ ព្រលឹង នៃ ពួក អ្នក ថ្វាយ បង្គំ រូប ព្រះ អរកា នៅ លើ ផែន ដី ពី ចុះ ទៅ ទី នោះ ឋាន នរក ផ្នែក កណ្ដាល មាន ពេញ នៅ ព្រលឹង ដែល ស្គាល់ ពី ព្រះ ហើយ ហើយ គប់ ជា វិញ ពួក លេង កូន ជិញ ពួក បដិសេធ មិន ជា ព្រះ អង្គ អរៈ វា កំពុង ទៅ ជា ទរិញ តាម ពួក នេះ ដែរ បងប្អូន អើយ កុំ ភ្លេច ថា ព្រះ ពេញ ជា ព្រះ នៃ សេចក្តី ស្រឡាញ់ មេត្តា ករណា ប៉ុន្តែ ព្រំ ក៏ ជា ព្រះ នៃ សេចក្តី កំផឹង ដែរ ហើយ ចាត់ ទុក ដែរ នៅ ខាង មុខ ខ្ញុំ ជា ជើង ភ្លេង ភ្លឺ ឆ្លង ឆ្លង ហើយ ព្រំ មាន បន្ទូ មក កាន់ ខ្ញុំ ថា កូន ត្រូវ អើយ ហើយ ខ្ញុំ បង្ហាញ ឲ្យ ឯង ឃើញ អា កំបាំង នៃ ឋាន នរក ហើយ កណ្ដាល នេះ ចូល ឲ្យ ដឹង ថា អរកតតាំង បរវា វា និង អំណាច របស់ វា មាន ជា ពិត បងប្អូន អើយ ព្រះ អង្គ ចង់ ឲ្យ យើង ភ្ញាក់ ឡើង ក្រៃ ចិត្ត ដើម្បី គ្រប់ ឲ្យ បាន ទៅ គ្រោះ មិន ថ្ងៃ ដែល ព្រះ យើង មក ព្រះ មិន ចង់ ឲ្យ យើង ទៅ ឋាន នរក ទេ បាន ជា ព្រះ រៀប ផ្លូវ ឲ្យ យើង ជា រួច ឲ្យ ទៅ យើង ព្រម ទៅ ជា ជា ដល់ ព្រះ ចុះ ហើយ រស់ ដោយ បរិសុទ្ធ សុចរិត បាត់ មាន តែ អ្នក ដែល មាន ឈ្មោះ កត់ ក្នុង បញ្ជី ជីវិត របស់ ព្រះ អង្គ ទេ ដែល អាច ចូល ទៅ ក្នុង ឋាន ជួ បាន ព្រះ មាន បន្ទូ មក កាន់ ខ្ញុំ ថា យើង នឹង ទៅ មើល ជ្រុំ មក ខាង នៅ ឋាន នរក ផ្នែក កណ្ដាល នៅ កន្លែង នោះ ក្តី ទុក្ខ សោក ទរណកម្ម និង ការ ឈឺ ចាប់ រត់ ទៅ ខ្លាំង ពី កន្លែង មុន ទៅ ទៀត នៅ ខាង មុខ ខ្ញុំ ខ្ញុំ លី ទោ សម្រែក នៃ ការ ឈឺ ចាប់ និង ខ្លោច សា ខ្ញុំ និង ព្រះ អង្គ ក៏ ដើរ ទៅ លើ ទួល មួយ ដែល អាច មើល ឃើញ ច្បាស់ បន្តិច ខ្ញុំ លី សម្រែក នៃ អ្នក ដែល ធ្លាប់ បម្រើ ព្រះ អង្គ ស្រែក នៅ ក្នុង ភ្លើង ឲ្យ ខ្ញុំ នឹក ឃើញ បង ប្អូន នៃ ដល់ ព្រះ អង្គ ហៅ បង ប្អូន ឲ្យ មក បម្រើ ទ្រង់ ចូល ឲ្យ កាន់ ចិត្ត ស្មោះ ត្រង់ នឹង ទ្រង់ ឲ្យ ស្ដាប់ បង្គាប់ ទ្រង់ រហូត កុំ ឲ្យ មក ថា នេះ គ្រាន់ តែ ជា រឿង ដែល ខ្ញុំ ប្រឌិត ដើម្បី បន្លាច ចិត្ត បង ប្អូន នេះ ជា ការ ពិត ណាស់ ដែល ព្រះ អង្គ បាន បង្ហាញ ខ្ញុំ ខ្ញុំ ដើរ ឡើង ទួល ប្រហែល 15 15 ទីត ខ្ញុំ ឃើញ មាន រឿង ជា វិញ្ញាណ មួយ ទៀត ដើរ ជុំ វិញ ទីត មួយ ឯ ទីត វិញ្ញាណ បរវា របស់ អរៈ នៅ ទី វិញ មាន បរវា របស់ អរៈ ចំនួន 12 ដើរ ជុំ វិញ ទីត នៅ ដៃ វិញ មួយ នេះ មួយ មាន កម្ម វិញ អាក្រក់ ចាក់ ទៅ ក្នុង ទីត នោះ ហើយ ដោយ អំណាច នៃ ព្រះ យេស៊ូវ គ្រីស្ទ ខ្ញុំ និង ព្រះ អង្គ បាន លើក ឡើង ពោះ ពី លើ ទីត នោះ ឲ្យ ខ្ញុំ អាច ឃើញ ព្រលឹង ទី ច្រើន ដែល ត្រូវ ក្នុង កម្ម ឲ្យ ទួល បរវា របស់ អរៈ យេស៊ូវ គ្រីស្ទ វិញ
ពីស្រ័យព្រះអង្គសំស្ទឹមស្ថិតនៅក្នុងទីព្រះរមកម្មទីចាប់ក្រោយការអស្ចារ្យជំនិច្ចជាថ្ងៃណាដែលអាចពីព្រៀងខ្ញុំសូមទីសូមឲ្យព្រះអង្គដកបណ្ដឹងទាំងនេះចេញពីព្រះរមកម្មដែលព្រះមានអំពីព្រះកម្មពីចិត្តណាព្រះអង្គមិនអាចរំលងព្រះបញ្ជីព្រះបានទេហើយនេះហើយជាទីសម្គាល់ដែលព្រះអង្គយល់ថាចិត្តព្រះអង្គចាំត្រូវខកពីរនេះព្រលឹងមនុស្សប្រុសម្នាក់ស្រ័យរកព្រះអង្គ អព្រះអង្គអើយទៅជាទីគង់ផងទីគង់វាទៅមានក្នុងនិយាយមកហើយទីគង់ទុំទ្រង់ជាដកទីគង់ទៅទីនេះផងទីគង់ទុំដែរចិត្តហើយទីគង់ទុំទឹកចិត្តសម្រាប់ទ្រង់ហើយបង្រៀនពីសេចក្តីពិតទាំងអស់ខ្ញុំឃើញអរិយចៈមនុស្សនេះត្រង់ចំបេះដូងហើយគ្មានកហោទេចាយមកឥឡូវទ្រង់មានមន្ទូថាមនុស្សនេះគង់ត្រូវឲ្យ ស្មោះត្រង់បម្រើអញហើយបង្ហាត់បង្រៀនតាមព្រះបិតមានមនុស្សជាច្រើនដែលជាអញតាមរយៈវាទីនៅបម្រើអញអញបានធ្វើទៀនពោដល់វាឲ្យមានជាវិធីដ៏ធំមានឡានដ៏ល្អជិះមានសក្តិសិទ្ធិនៅដល់បរិបូរក្រោយមកវាបានបើកឲ្យអរិយជីវិតវាដោយសេចក្តីផងប្រាថ្នារបស់សាច់ទៀនវាសេចក្តីឆោបោករបស់ទ្រព្យសម្បត្តិនៅលើផ្ទៃនេះអូសមានចេញពីអញ ពីហ៊ានលួចប្រាក់ដង្វាយនៅក្នុងព្រះវិហារពីចាប់ផ្ដើមបង្រៀនទូកកហកដល់ក្រុមជំនុំគេយឺតពីមានបន្ទីនអាកូនស្រីអើយអញបានហើយវាប្រមាណដងតែវាមិនព្រមស្ដាប់អញអញបានចាប់មនុស្សជាច្រើនឲ្យទៅដាក់ទៀនវាឲ្យប្រែចិត្តតែវាមិនព្រមសោះខ្ញុំមើលទៅព្រះអង្គទ្រង់មានអត្ថិភាពបូលអំណិតនេះទីទីដែលទ្រង់មិនអាចជួយទៅបានព្រោះអើយ ដឹងថាវាមិនត្រូវអធិប្បាយតាមលទ្ធិរបស់អ្នកណាម្នាក់ទេគឺឲ្យបង្រៀនតាមព្រះបន្ទូលរបស់អញវាបានបណ្ដាលឲ្យមនុស្សជាច្រើនទីពុកដួលដោយសារវាអំពើបាបនៅពេញខ្លួនវាវាបង្រៀនថាឲ្យទៅបានជាដល់ព្រះអង្គហើយគឺបើផឹកស្រវឹងក៏អាចទៅឋានរូបបានដែរមិនបាច់ត្រូវទៅទេហើយថាទៀតព្រះទ្រង់មិនមែនចាត់អ្នកណាម្នាក់ឲ្យទៅឋានរូបទេព្រះអង្គអរណាស់ ជាចិត្តថាវាមិនត្រូវការអញទេវាតាំងខ្លួនជាព្រះហើយវាចិត្តបើសាលាបង្រៀនព្រះគម្ពីរតាមលទ្ធិពុទ្ធរបស់វាទៀតយ៉ាងនេះហើយអញនៅតែស្រឡាញ់វាឲ្យតែវាត្រូវចិត្តហើយស្វែងចាប់ក្រុមជំនុំថាវាបានពុទ្ធកហកតែវាមិនព្រមសោះជាប់គាត់អំណាចអញផ្លូវអញនឹងជាស្ដាអញតែវាជ្រើសរើសផ្លូវរបស់លោកកៃវិញពីអញជាការប្រសើរជាង បើវាមិនដែលស្គាល់អញពីជីវិតវាស្គាល់អញហើយបែរខ្នងដាក់អញវិញបើសិនជាវាសឹកចិត្តស្ដាប់អញហើយព្រួយពីព្រលឹងវានិងព្រលឹងអាជីពតែវាមិនស្ដាប់ហើយធ្វើមិនឮវាចូលចិត្តការតាមផ្លូវវាចូលចិត្តជុំវិញទុះយ៉ាងនោះនៅក្នុងវិចាក់គាត់ហើយទៀនពឹកពឹកចេញហូរចេញមកហើយសម្រាប់នៃការជីកចាប់របស់មនុស្សនេះមិនគួរឲ្យជាបាន ខ្ញុំបានផ្លេចសោះពីសម្រាប់របស់អ្នកនេះពេលទីមើលទៅអ្នកនោះដល់ក្បួលអនុស្សហើយសោកដែរមានមនុស្សពេញដូចជាហើយនឹងប្រលឹងជាច្រើនទៀតនៅក្នុងនោះក៏ដូចនោះដែរដល់គ្រូទៅវាវាទីទ្រង់មានបន្ទូលទៅស្ត្រីម្នាក់ទៀតនៅទីនោះដែរថាអញបានហៅឯងជាច្រើនដងឲ្យអត់ទូសតអ្នកណាដែលគួរឯងជីកចាប់ឲ្យសប្បុរសហើយដើរក្នុងសេចក្តីសុចរិតអញបាន ជាអញជាច្រើនដងដល់វាមានអញអញថាអញស្រឡាញ់អញតែនៅតែបបេងហួតតែចិត្តអញមានស្មារតីអញអញបានចាប់នឹងជាច្រើនឲ្យទៅប្រាប់អស់ស្រ័យចិត្តតែនេះអញមិនស្ដាប់អត់ព្រមធ្វើលីមានព្រលឹងស្រីម្នាក់ទៀតស្រែកនិយាយមករកព្រះអង្គថាអង្គចាស់អើយតើនៅ ចាំពីដែលទីបង្គំបានទៅព្រះវិហារជាសមាជិករបស់ព្រះវិហារហើយជាស្ត្រីដ៏ល្អម្នាក់ខ្ញុំម្ចាស់ដឹងថាទ្រង់បានហៅខ្ញុំម្ចាស់ហើយដឹងថាខ្ញុំម្ចាស់ត្រូវតែស្ដាប់បង្គាប់ទ្រង់ដូចជាយើងបានទូលថាមានស្រីហើយមិនឯងក៏មានអ្នកទីកុហកទៀតអញបានហៅឯងមែនតែឯងមិនព្រមស្ដាប់ចូលឲ្យឯងដឹងថាការដែលនៅក្នុង ដែលទៅវិហារហើយសមាជិកនៃព្រះវិហារនេះមិនមែននាំមកឯងបានទៅឋានទូទេពីព្រោះតែកើតជាថ្មីដោយព្រះវិញ្ញាណរបស់អញទាំងទីតាឯងមិនអាចទៅឋានទូដោយមានអំពើបាបនៅក្នុងចិត្តទេបាបឯងច្រើនណាស់ឯងមិនព្រមប្រែចិត្ត
Anh mình đã là một người thích ra anh trời sự phục đủ đời xa anh. Anh mình bán ốc tích và mẹ đã tây dịp để bán thư khóc mình anh. Anh nhìn phút hay thư lo hay bầm ra anh trở lại anh. Nên một nhạc kia còn ta trở lại thịt thể nhạc kia anh thư cơ họ. Bảo con sao hay lưu nhìn nhìn anh no nên nhìn nhìn anh sao. Đói lưu nhìn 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 hai sáu tuổi khi hai chuyên gia hai chuyên bộ rộng chuyên khi anh nhìn bác nó không chết và anh nhìn trộm ra nhưng chứ ra đây là tuổi khi anh chưa trải ra nhiều chất thực lạc và cả bác có tức đây xa lăng ta đủ làm nặp với con tôi nhưng trao ca chưa chấm nhất dự bơ nên mà bây ở khu tế bần tư ở trăm đất xa ra này ta anh ác nhìn chất đủ làm nặp với chuyên khác tại bài chỉ nhìn chất ác rõ cao số nghĩa thì ốc thì khẳng trao đại anh. Đừng được thường, anh mình trông trai sắc. Anh chưa ca nơi không chơi bị hư hay thao sẵn lòng anh nên. Tại chất anh mới nghe thì anh nè. Anh có khi anh hãy đăng. Thì lâu rồi bỏ anh và anh đi nhận bay thì ngồi anh. Anh có chất nơi chân ốc và anh cũng ra anh và mọc rằng nên. Anh mình nên ngộ tìm tư. Ai mình ác bầm ra ăn phong ả rạc phong bàn tư. Ai chỉ đến lúc ta bầm ra ăn như đi có ả rạc. Nhưng lúc tí ra nơi thay trong bằng khuất mình đi chạm tí chức đầy sức. Rồi sạc ta mình dừng lên sau thay tới bầm ra bà. Vinh gồm áo đai chứ vui lên tư đời. Tí lý giá lúc nó sức trời nó có sạc ạc mai ông đã bằng đa xa với ông. Ai dùng trời thì lúc liên có sạc ạc đàn thích. Tí chương lại một người tru nguyên một tiệt. ទីដែលខ្ញុំនឹងប្រអងបានផ្ដល់ខត់ទៅហើយព្រលឹងមួយទៀតដែលខ្ញុំបានឃើញដែលនៅក្នុងទៀតជារុណកម្មខ្លោចសារដូចគ្នាឬមានក្បាលដូចជាលោកលាក្បាលអ្នកមុនមុនទៀតដែរព្រលឹងចឹងនោះមានតោឈ្មោះសំខាន់ក្នុងទុកខ្លោចសារមានអនាគតជានិច្ចគឺឃើញថាទាំងនេះខ្ញុំយើងដោយគ្រូអញ្ញាជាបរិបាលបារៈវិមុខសំឡឹកមានគុក Nhưng trái ở trên dưới tư, ưu chú chú mình chả thỏng, dùng sao, đòi sao cả đài. Nhóm thơ nơi tư nít, tình nít nhóm cực dịch ràn. Hai đã vây ban tư nít một tư nít, để dưới tư vô tình nít nhóm, trông nhìn con tư thà. Cả những nơi khuê nhà lai, anh bàn hào ở dưới chân trời bông riêng trẻ bàn tư anh. Mình chạm bài trái đi pro tư, bất nhìn đồng quán xâm rạp mà mẹ mẹ. Rồi sẽ đáp tam. ការប្រហារបស់ព្រះអង្គក្នុងជីវិតយើងមានលិខិតស្គាល់ផ្លូវអញហើយយើងមានចំណេះស្គាល់ព្រះបន្ទូលអញហើយធ្វើការល្អជាច្រើនរៀនព្រះបន្ទូលហើយអធិដ្ឋានយ៉ាងស្ទាក់ស្ទួនហើយអញបានផ្លូវយើងជាច្រើនមានស្គាល់សម្លេងអញហើយអញក៏បានផ្លូវជាក្តីអធិដ្ឋានរបស់មានបានបង្រៀនជាក្តីបរិសុទ្ធដល់អ្នកឯទៀតជាច្រើនហើយស្មោះត្រង់នៅក្នុងគ្រួសារជាច្រើនឆ្នាំ Ngài mươi cái đây mình bàn bọt tới tàn trầy mình nhẹ tên tiết. À rạ vị bàn anh châu chết phư ở miền phư bạp. Miền mươi có phụ anh. Có ca ác tu, có cái đây lại buông, hãy đăng thà miền lâu riêng ở kia ruột. Cái đây công hăng miền nơi tinh trong chết miền mình trông và côn ở anh tư. Rốt ngay chết miền cực đẹp. Chú lưu viên làng, chú lưu viên làng hành dư thà. Nhóm bàn thông bông ra với ông, hai cái đấy khi mà chạy tới tam phải đặt tên. Như chiếc ta trâu rứ, ông ơi, nhưng gì cho với ông. Nhưng trái lên, ông cha ơi chứ không chạy thông. Đấy nhiên đang thật luôn khóc, có chỗ một lần tua, rào bạc tự nhiên, hai người dân phục trong tình nung. Nhưng lần tua ông tư bạc, hai xong cái đấy ập tù. Nhưng ách đắt, hai cõi một, nhưng chúc áp tích tham, chúc an theo văn tù. Đây công hăng nơi tinh thư niên. Nhưng sâu kho công ty dịch ra nơi sắc đây. Hai sắc đây nơi sài tam. Sông tư niên và nhìn. Nước sẽ sắp. Hai khăn khăn hàng tiệt. Đấy mới như dịch hà. À rạ dịch ba nó buông cốt. Tại niên nơi sài. Rồi chăm nơi sắc đây. Nhìn ất kia. Nhìn hà niên sài tới cháu sắc đây. Thục nơi trên môi. Đây niên. Thục nơi trên môi. Đấy nguyên khám ông vô đã bày cùng ông nhân trạng bạc bài kia. Đấy nguyên bàn thúc chạy trông chứ nguy. Thực trầy đã có trở lại nguyên môn tư duy hai. Lưng tư tư nguyên trong trình nùng. Ngày mùa thực trầy cầm thăng thương lên.
pinh trong chất niên hai niên có sầm lạp đầy trái đẹp đầy quạt sở lạnh nâng khuôn ai chào à rạc bàn tu tra nâng trong chất niên pinh ti bóng ôn ơi nâng xôm ông vò ôi bóng ôn ngược lang hai trái chất trâu dài trở ao vô lưng bóng ôn kia nâng phép nâng nghe ai tiết ở nguyên riêng nâng nhẹ nhóm mưa tới nguyên dung hai ông vò đọc rạc ông nhóm cha ọt tu hai trở ông ơi xôm chui ở dục nhóm cha chân phong nhưng đặt bóng quốc trung hai khi chi tụi ông ơi xin chạy chạy cho bánh tư trung người tham rộ ni à rạ biết tư tục nhưng mà chắc lăng năng tụi ông đòi xin mà chắc chạy chạy cho bánh tư trung nhưng chế sẽ tự tư trung bò tụi ông hai ông bò tiết ở dụ niên trình nhưng xa mà già thật chúc khăn chúc ọp ai ọp tư trung ọp nhưng tụi ông có đòi hút châu đòi thu là nặng ai nếu không ăn đô mua thang nơi tiết rồi lưng mà đúng nhẹ tiết công phong cho trái tạo ra ông chui đôi khi đôi nhẹ một bụng đàn. Sạch đại sạch hẹ rồi dị đi dị. Trên dịp lương, lương sẽ rô riêng tình rụt cài, nhìn cho lưng mà đúng rõ nhẹ. Chua một ra ông hà, hãy đã quay bàn chú sư công phong một tí nít ra ông ơi. Về dịp tư như bàn tư thà, ai đăng hãy đã quay bàn chú ai ngộ tí nít. Mà đúng như sai thà ra ông. Châu gọi tư công cung trên tư tư ni, tư công cung chưa lỡ hời. Châu gọi tư công cung nguyên cầm lăng, ai trông trô đã bày trạp nụp tư tha ni. Tư tư ni bằng tư tha, châu nêu ở chuyên. Rõ ngươi bằng tư tiệt tha, châu bày tên nêu tư tha mà ruộng hời. Ai nêu tư tô tiệt ni, nguồn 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 hai anh bàn tìm dưới chiếc trang đoàn ở một anh đòi viên nhìn anh nhạc bày ở bàn sân phù. Tại vì ất chú chết nên chiếc đầy sân phù của bà anh sọ. Dưới sơ lanh lộ cây nên chiếc đầy phòng vật mà rõ ràng hiểu. Dưới chú chết thật, dưới bàn cát bộ nông sông trực cô nhạc kia. Còn tại vì mình trốn đạp đi chết tới thác ngay mùi viên được chú kia. Tại ngay mùi mình đài miên là hốt, cho tới việc lạp đòi chú chạc làm. Dưới đầy viên mô khi chức liên vĩnh. À rạc bàn bằng sau bia tinh ti. Châu bay tới môn ti đầy dìa sạp. Anh bàn chạp nó sẽ tràn ở tờ sạp ở bia ở trái chạy một ai kết và bỏ ra sọt. Tại vì mình trông sọt. Bia có sạp nữ thiên mùi đông tích nơi ti để tu hạ ra nó. À rạc bàn đã cho vã vui dựng một tí mình. Đăng hai ta. À rạc dìa sẽ chào một phần giói lưu bằng khăn bằng khai hay sầm lạp. Bảo vì con đẹp đạp anh. Nhưng anh hình ai chỉ vượt hai. Chí vật mình phân bỏ rộ bồ thòng, anh bán rước. Chia sang tìm hào việc bóng ra anh đang hào ý thà. Để hào ra cây vô vệ đà, mình chẳng ai nhẹ nam nhẹ đau vì mình hơi. Trông nó chẳng ở ngược lại, hãy đa tạm thật bệnh bệnh cùng ai khó kì. Và nó chẳng ở một vài anh nên ai chưa chụp tâm ra. À rạ việc bà bánh thao chất nó, ai đi nạ bay một phút của họ một bạc tư trên cổ văn. Việc đăng tha anh bàn hàng nụ ní mà là hai việc chăng bàn rồi lưng nụ ní ở thư ba, ở trong mắt hai việc bằng sàn. Miễn cố xa chứ cháu anh ra vui ní tới đại ca trong mắt. Thì cái đầy phong vật nà rộng bó phạch thiên, nên thì cái đầy phong vật nà rộng bó lục cây ní. Để nơi ta mùi thức rời dạ. Bóng ôn ơi, ở châu mộng ai phê dư sư Christ trung nâng phọc bóng ôn ở ruột. Bóng ôn công phung tới chân nâu ra trung ai đọc ở bóng ôn ruột. Chúng chặt tế và đa mộ ca phía bóng ôn. Còn ai bóng ôn tự ở gần lại để thay học cả nụ. Vì mẹ khắc thật là vô ca chư chất. Tại mình sẽ trên dưới tu. Để chư chấm lời, chúng riêng chăm lâu ở bóng ôn rùi. Ông tiêu như ra trông nâng lý hai chư bóng ôn. Trông ra lãnh bóng ôn na. Ông nái tiên được bóng trông nhìn học cả. Để đây ra lãnh nhìn bất na. Hai sẽ đây như ta khả nà ra bóng trông. Thật thay nêu học cả cho mình. Ở bộ cố chất cung nhất chẳng ổn tới trung, cũng ở lục cây nên dự bọn ổn tới thàn ở rụt bàn. Để dư trung ở âm nạc bọn ổn thiên ổn tiền sẽ đầy lực buông bạc, vì sẽ đầy sạc hỏi nhìn về phía dư để ai ổn tù đầm luôn chẳng ổn bàn. Ở smart trăng nên chư, nợ bọn ổn nhìn đầy bộ phôn hai cũng ổn bắt chất nghề lại. Bạc ổn tư, bà bọn ổn nêu lý cũng ổn bộ kết bạc mình kia xong đồ viên khí nâng nghề lại. Ông tư ba bác bác lúc cây đi, ngọt ở dưới sạp. Mình rõ khí ơi, cũng ở tổ cố khuôn cho ai cửa nguyên lời.
ដែលឲ្យអង្គាលមួយដល់ព្រះនាមព្រះយេស៊ូវវិញទ្រង់នឹងជួយហើយសូមឲ្យគេវតានៃគុណនេះដើម្បីបញ្ឆោតលោកីកុំឲ្យធ្វើតាមលោកីនេះឡើយដែលយេស៊ូវទ្រង់មានបន្ទូលទៅព្រលឹងនោះក្មេងម្ដងទៀតថាជាស្គាល់ពីអញនឹងសេចក្តីស្រឡាញ់របស់អញហើយមានវិជ័យថាសូមតែទៅជួបលៀងម្ដងទៀតព្រះអង្គសេចក្តីស្នាប់ខ្ញុំមេត្តាករុណាទេខ្ញុំចាំទោះទៅយីពេល នឹងត្រឡប់មករកអញយើងដឹងថាអញបានថាវាជាច្រើនដងតែយើងធ្វើមិនលឹងហើយមិនព្រមស្ដាប់មេរស់គ្នាអើយនៅថ្ងៃនេះបើបងប្អូនបានស្ដាប់កាសែតនេះកុំឲ្យជាប្រខែនឹងប្រគល់ចិត្តគំនិតរូបកាយព្រលឹងមានស្វែងត្រង់មានតែនៅក្នុងទ្រង់ទីដែលមានជីវិតមានទីសង្ឃឹមអូនៗអើយព្រះទ្រង់ប្រទានរង្វាន់ដល់អ្នកណាដែលតាមព្រះអង្គអស់ជីវិត ទ្រង់ចាត់ទេវតាមកបានជំនួសប្អូនព្រះបន្ទូលទ្រង់ជាសេចក្តីពិតណាស់ប្អូនអើយកុំឲ្យទ្រង់ងឿងតាមឡើយគលឹងនេះនេះយើងស្រែកពីការសោកស្ដាយរបស់ខ្លួនរោគទ្រង់ឲ្យអត់ទោសឲ្យខ្លួនហើយនាំខ្លួនមកខាងឯងវិញតាមបីប្រមានដល់យុវជនជំនាន់ក្រោយខ្ញុំដឹងថាបងប្អូនបានស្ដាប់នៅកាសែតនេះមានគ្រួសារមានកូន ចូលគំនិតប្រាប់ទីខ្ញុំឲ្យយីពេលឲ្យស្រឡាញ់គ្រួសារបងប្អូនកូនចៅដល់ចិត្តគ្រួលអាណិតទួយទីអត់ទួយឲ្យទីហើយទីដឹកនាំទីកុំឲ្យមកឋានរួចឲ្យសោះហើយឲ្យទីបានដឹងថាមានទីសង្ឃឹមនៅក្នុងព្រះយេស៊ូវដែលទ្រង់នឹងជួយហើយដោះបងប្អូនឲ្យរួចនេះជាការពិតណាស់ដែលព្រះយេស៊ូវគ្រីស្ទបានបង្ហាញឲ្យខ្ញុំឃើញ រូបបានបង្ហាញឲ្យខ្ញុំឃើញផ្នែកទីច្រើនទៀតនៃឋានរូបប៉ុន្តែនេះគ្រាន់ជាការដែលខ្ញុំឃើញទាំងទីទឹកដីងងឹតហើយខ្ញុំឃើញបង្គោលម៉ៅមួយធំគឺជាទេវតានៃទឹកដីងងឹតខំឋានរូបហើយវាកាន់របស់មួយនៅដៃហើយវិញវែងទាំងទីស្មីមានទីទឹកធំទីនេះទេទេវតានៃទឹកដីងងឹតមានកម្ពស់ប្រហែល 30 ហើយខ្មៅស្គិលទាំងអស់ហំពុះដូចរីកំណាវាដឹងពីការដែលវាកំពុងធ្វើហើយរបស់ដែលវាកាន់នៅដៃនោះគឺជាដំបងមួយយ៉ាងធំវាលើកឡើងយ៉ាងខ្ពស់នៅជាប់នឹងដំបងមានភ្លើងហើយមកខ្ញុំលឺសម្រែកយំស្រែកនិងអង្គជាតិមិញរឹតតែខ្លាំងឡើងព្រះទ្រង់មានបន្ទូលមកខ្ញុំថានេះហើយអ្នកបំរើ ដែលមិនស្ដាប់បង្គាប់ទីតាមអញតែមួយផ្លែតហើយងាកបែកចេញពីអញវិញគឺសំឡាញ់លោកីនេះគឺជាផ្លូវរបស់អញគឺអត់បានញែកអំពីអក្រក់ចេញពីកាលល្អហើយអត់បានចូលជាប់ក្នុងសេចក្តីពិតនិងសេចក្តីស្រឡាញ់បរិសុទ្ធដូចមានបន្ទូលទៀតថាអញនឹងរក្សាផ្លូវឯងហើយនឹងទ្រទ្រង់ឯងបើឯងបំពេញគ្រប់ទាំងសេចក្តីត្រូវការរបស់ឯងបើឯងកាន់តាមសេចក្តីពិតសុចរិត បើអញគឺបាទអញនឹងទួជំពោះរយដាទៅនៅឈ្មោះអញឲ្យដើរតាមសេចក្តីពិតអត់ទូឲ្យស្ដាប់បង្គាប់ហើយរៀបខ្លួនរៀបរាច់បិទអញមកយ៉ាងឆាប់នៅទីដែលអញមិនគិតមានមនុស្សជាច្រើនដែលនៅទីផែនដីទីមិនជឿអញបាននិយាយថាកុំឲ្យគូកុហកលួចបំបត្តិទីប្រវ័ញ្ចកុំឲ្យធ្វើអាក្រក់កុំឲ្យធ្វើឲ្យអ្នកណាឈឺចាប់កសាខ្លួនខ្ញុំចេះតែមើលដំបងនៅទីដែលនៅសេចក្តីងងឹតនោះ ជាកម្មហើយខ្ញុំឃើញបងភ្លើងដែលពេញទៅដោយព្រលឹងមនុស្សជាច្រើនដែលកំពុងចេះរស់រៀននៅទីនេះយើងត្រូវតែចាំយាមហើយអធិដ្ឋានជានិច្ចបើយើងអត់ដឹងថាពេលណាទ្រង់យាងមកទេព្រះអង្គបានបង្ហាញឲ្យខ្ញុំឃើញមានលេខា1ធំនៅលើផែនដីហើយប្រនិចផ្លូវវាទាំងអស់លេខ12និងប្រនិចវែងវាទាំងអស់លេខ3 ហើយមានលកានោះចេះតែដើរលីតោទឹកទឹកខ្លាំងឡើងខ្លាំងឡើងរៀបដូចជាដូចទៅទាំងមូលពេញទៅដោយសំឡេងទឹកទឹករលឹងមនុស្សឆ្លាក់រាល់វិនាទីហើយរអល់ទៅក្នុងឋានរូបពេញដោយសំឡេងយើងស្រែកឈឺចាប់ព្រះយេស៊ូវទ្រង់មានបន្ទូលថាខំធ្វើការទាន់ពេលនៅថ្ងៃកាលណាងងឹតមកដល់គ្មានមនុស្សណាធ្វើការបានទេព្រះទូលទានទ្រង់ដូចជាសំឡេងប្រែដូចជាទឹកហូរ ប្រាប់ឲ្យរៀបខ្លួនជាស្ដេចបិទឯងមិនដឹងជាទីណាដែលនឹងអញមកទេព្រះអង្គចាស់អើយខ្ញុំអធិដ្ឋានសូមឲ្យចិត្តនៃមនុស្សទាំងអស់បានទទួលព្រះវិញ្ញាណរបស់ទ្រង់សូមឲ្យប្រើចិត្តសូមឲ្យព្រះហស្តទ្រង់ដឹកនាំដើម្បីឲ្យព្រលឹងទីច្រើនបានសង្គ្រោះ
tam riya pi banto nai chan ruok ni som oy pi ban prai chet hai chou mok ai trung veng dam bai oy ban tang kru ao pre ang khnyom mechas o pre kun na trung dai ban bae pi vili amnyat oy khnyom mechas kru pi banto tam kasat ni som oy pre hien trung ban dam kaeng laeng hai ping doy srei lo o ka kinik amen.